សូមជម្រាបសួរប្រិយមិត្តទូរទស្សនិកជនជាទីគោរពនិងជាទីមេត្រីនៅពេលនេះសូមអញ្ជើញទស្សនាការផ្សាយព័ត៌មានរបស់កូរ៉េវរហាត់ដូចតទៅឈាមចំនួន140កំប្លោកត្រូវបានបរិច្ចាគដោយកងរាជអាវុធហត្ថខេត្តកណ្ដាលរួមជាមួយសហភាពសហព័ន្ធយុវជនកម្ពុជាខេត្តកណ្ដាលដល់មជ្ឈមណ្ឌលជាតិផ្ដល់ឈាមថ្ងៃទី12ខែសីហាឆ្នាំ2016នៅបញ្ជាការដ្ឋានកងរាជអាវុធហត្ថខេត្តកណ្ដាលរួមជាមួយសហភាពសហព័ន្ធយុវជនកម្ពុជាបានរៀបចំពិធីផ្ដល់ឈាមដោយស្ម័គ្រចិត្តជូនមជ្ឈមណ្ឌលជាតិផ្ដល់ឈាមដើម្បីអបអរសាទរខួបទី17ទិវាយុវជនអន្តរជាតិ12សីហាក្រោមអធិបតីភាពអៃដាមនីដាមស្នេយគុនគៀមអគ្គមេបញ្ជាការរងនិងជានាយសេនាធិការចម្រុះកងយុទ្ធពលខេមរភូមិន្ទនិងជាអគ្គលេខាធិការសមាគមអតីតយុទ្ធជនកម្ពុជាអញ្ជើញចូលរួមនៅក្នុងពិធីនោះដែរមានលោកអៃដាមស្នេយត្រីសំដុល្លារមេបញ្ជាការកងរាជអាវុធហត្ថខេត្តកណ្ដាលលោកគឹមរិទ្ធីប្រធានសហភាពសហព័ន្ធយុវជនកម្ពុជាខេត្តកណ្ដាលមេបញ្ជាការរងប្រធានអនុប្រធានមន្ទីរនាយនៃរងការិយាល័យនិងពលអាវុធហត្ថលោកលោកស្រីនាងកញ្ញាសមាជិកសមាជិកាគ្រូសាសហភាពសហព័ន្ធយុវជនកម្ពុជាខេត្តកណ្ដាលជាច្រើនរូបទៀតលោកគឹមរិទ្ធីបានមានប្រសាសន៍ថាថ្ងៃនេះពិតជាមានសេចក្តីសោមនស្សរីករាយដែលបានរៀបចំពិធីផ្តល់ឈាមដើម្បីអបអរសាទរខួបលើកទី17ទិវាយុវជនអន្តរជាតិ12សីហាហើយនេះជាសកម្មភាពលើកទី3របស់សហភាពសហព័ន្ធយុវជនកម្ពុជាខេត្តកណ្ដាលរួមជាមួយកងរាជអាវុធហត្ថខេត្តកណ្ដាលបរិច្ចាគឈាមដល់មជ្ឈមណ្ឌលជាតិផ្តល់ឈាមជួយដល់ជនរងគ្រោះដែលត្រូវការឈាមជាចាំបាច់ក្នុងការសង្គ្រោះអាយុជីវិតឯឧត្តមនាយឧត្តមសេនីយ៍គុនគៀមមានប្រសាសន៍បញ្ជាក់ថានេះជាការផ្តល់ឈាមដល់ធនធានគីឈាមនិងការផ្តល់ឈាមដល់ប្រជាជនកម្ពុជាដែលត្រូវការឈាមជាចាំបាច់ដើម្បីសង្គ្រោះអាយុជីវិតក្នុងពិធីនោះឯឧត្តមបានសម្ដែងនូវការកោតសរសើរបញ្ជាការដ្ឋានកងរាជអាវុធហត្ថខេត្តកណ្ដាលព្រមទាំងនាយទាហានពលទាហាននៃកងរាជអាវុធហត្ថខេត្តកណ្ដាលទាំងមូលនិងប្រធានអនុប្រធានសមាជិកសមាជិកាសហភាពសហព័ន្ធយុវជនកម្ពុជាខេត្តកណ្ដាលដែលបានរួមគ្នាបរិច្ចាគឈាមដល់មជ្ឈមណ្ឌលជាតិផ្តល់ឈាមសម្រាប់យកទៅជួយសង្គ្រោះអាយុជីវិតរបស់ប្រជាពលរដ្ឋដែលជួបការលំបាកឬក៏ជនរងគ្រោះដោយចៃដន្យអាយដាមបានបន្ថែមថាថ្ងៃនេះអាយដាមនឹងបរិច្ចាគឈាមដល់មជ្ឈមណ្ឌលជាតិផ្តល់ឈាមព្រមទាំងសម្ដែងនូវការអរគុណចំពោះសហភាពសហព័ន្ធយុវជនកម្ពុជាដែលបានខិតខំប្រឹងប្រែងស្វាស្វែងរកអ្នកស្ម័គ្រចិត្តផ្តល់ឈាមជាមួយនោះអាយដាមនាយដាមសនីបានសម្ដែងនូវការគាំទ្រចំពោះសហភាពសហព័ន្ធយុវជនកម្ពុជាក្នុងការបង្កើតនូវធនធានឈាមដើម្បីជួយសង្គ្រោះអាយុជីវិតប្រជាពលរដ្ឋរបស់យើងដែលត្រូវការឈាមជាចាំបាច់ព្រមទាំងអំពាវនាវដល់ប្រជាពលរដ្ឋនិងយុវជនកម្លាំងប្រដាប់អាវុធទូទាំងប្រទេសចូលរួមក្នុងការបរិច្ចាគឈាមដើម្បីឲ្យមានឈាមកាន់តែច្រើនសម្រាប់តម្កល់និងចែកចាយដល់មន្ទីរពេទ្យយកទៅជួយសង្គ្រោះអាយុជីវិតរបស់ប្រជាជនរបស់យើងលោកឧត្តមសេនីយ៍ត្រីសំតុលាបានឲ្យដឹងថាការផ្តល់ឈាមនេះនាយទាហានពលទាហាននៃកងរាជអាវុធហត្ថខេត្តកណ្ដាលបានស្ម័គ្រចិត្តដោយខ្លួនឯងមិនមានការបង្ខិតបង្ខំទេជួយដល់មជ្ឈមណ្ឌលជាតិផ្តល់ឈាមដែលត្រូវការឈាមយកទៅសង្គ្រោះអាយុជីវិតរបស់ប្រជាពលរដ្ឋខ្មែរយើងដែលរងគ្រោះដោយប្រការផ្សេងៗឬអ្នកជំងឺដែលត្រូវការឈាមនៅតាមមន្ទីរពេទ្យនិងអនុវត្តទូនាទីភារកិច្ចរបស់កងរាជអាវុធហត្ថក្នុងការបង្ការបង្ក្រាបនិងសង្គ្រោះព័ត៌មានកងរាជអាវុធហត្ថដែលប្រិមត្តទូរទស្សនិកជនទើបតែបានទស្សនានៅពេលនេះចប់តែប៉ុណ្ណេះសូមអរគុណ។